បកស្រាយចម្ងល់ពីរងាប់អាទំលាប់របស់ខ្មែរចូលចិត្តធ្វើអ្វីមិនអាចធ្វើបានក្នុងកំឡុងបុណ្យសពមិនតាន់គ្រប់7ថ្ងៃតើករណីយ៉ាងណាបានជាចាំដល់7ថ្ងៃតើសពនោះអាចដឹងខ្លួនថាស្លាប់នៅក្នុងគម្រប់7ថ្ងៃមែនឬចុះខ្មោចមិនបានធ្វើបុណ្យដែលស្លាប់បងប្អូនមិនបានដឹងតើអាចដឹងខ្លួន7ថ្ងៃឬទេអានោះរឿងគេថាអញ្ចឹងណារឿងគេថាទេរឿងទំលាប់ទេរឿង7ថ្ងៃរឿង100ថ្ងៃរឿងអីអីហ្នឹងទំលាប់ប្រពៃណីទេធាតុពិតបុណ្យគ្មានថ្ងៃគ្មានខែទេឥឡូវយើងនៅឧទាហរណ៍ដូចស្វាប្រគិនឃុំព្រះអង្គសบายចិត្តលោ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 តមើលមានរូបតណៈមានទេមានទេក្នុងនេះមានទេស្វាប្រគិនឃុំមកមានទេអត់ឃើញទេណាណាអត់មានក្នុងពហិច្រើនមាននៅព្រៃប៉ាលីឡៃតម្រៃគេបំរើព្រះអង្គស្វាគេឃើញគេទៅបេះឃុំមកប្រគិនព្រះអង្គឆាន់ទៅសบายចិត្តណាកុសលវាកំពុងតកោតនោះចាប់ចំអាមេឃឈើវាបាក់នោះធ្លាក់ទៅជុំគូតស្លាប់ទៅហើយសួរថាបងប្អូនស្វាណាទៅធ្វើ7ថ្ងៃមែនអត់នឹងឯងគាត់ណាព្រឹបស្លាប់ភ្លឹបនោះបដិសន្ធិនោះតាបតឹងភ្លៀងមានចាំ7ថ្ងៃបានទៅណាយល់ទេនឹងឯងអរឿងអីទៀតរឿងនាងយកផ្កាទៅបូជាបច្ច័យដីក្នុងព្រៃដើរដើរទៅគោជួលស្លាប់ទៅគ្មានបងប្អូនណាដឹងផងក៏បដិសន្ធិក្នុងតាវតឹងដែរឈ្មោះនាងអណោជានោះដូច្នេះកុសលមិនរើសថ្ងៃទេអញ្ចឹងអាគិតថាអ្នកសួរមិនមែនថាមិនយល់រឿងហ្នឹងទេប៉ុន្តែដោយថាសង្គមយើងប្រកាន់ប្រកាន់ណាស់ប្រកាន់ទល់តែអញ្ចឹងហើយអ្នកខ្លះហ្នឹងបើគេមានទ្រព្យមានសម្បត្តិល្អទៅក៏វាមិនជាអីទេប៉ុន្តែខ្លះគ្នាក្រគ្នាលំបាកអត់មានសម្បត្តិទ្រព្យអីចេះតែបខំឲ្យគ្នាធ្វើ7ថ្ងៃហ្នឹងធ្វើបន់ហើយក្រទៀតហ្នឹងហើយ7ថ្ងៃបើយើងជៀសមិនបានទេតែមកស្រាក់មកប្រកេនលោកទៅចប់ហើយមានអីបើតែយើងចេះតែកំងចេះកំងចង់តែអញ្ចឹងតឹងផ្អឹសធ្វើបន់ថាឲ្យវាធូរបន់ដងដងអស់លុយមកកោកណោះនួយកាត់ទុកធ្វើបន់គេធ្វើឲ្យសុកតាមានណាធ្វើឲ្យកាត់ទុកអហ្នឹងឯងណែនាំនេះខ្ញុំបកករណាឈ្មោះឡើងឆៃលីខ្ញុំបកករណាសូមប្រកែងសំណួរមួយថាតើសេចក្តីអាក្រក់កើតមកពីអ្វីតើយើងត្រូវធ្វើដូចម្តេចដើម្បីលោកបំបត្តិសេចក្តីអាក្រក់នេះសេចក្តីអាក្រក់គ្រប់បែបយ៉ាងកើតមកពីល្ងង់កើតមកពីមិនដឹងវាស្មានតែនឹងល្អបានជាចេះតែធ្វើនោះស្មានតែធ្វើឲ្យជីវិតខ្លួនឯងនឹងបានសុខសប្បាយ
ឧទាហរណ៍ទៅញៀនឆ្នាំមកពីគាត់គិតច្រឡំថាកាលណាទៅសែបគ្រឿងញៀនទៅវាធ្វើឲ្យសប្បាយឃើញទេមកពីល្ងងហ្នឹងឯងគ្រប់សេចក្តីអាក្រក់ទាំងអស់មានធាតុល្ងងជារឹសគល់អញ្ចឹងបានជានៅក្នុងបដិច្ចសមុប្បាទអវិជ្ជាបច្ចយាសង្ខារាមានតែសង្ខារទាំងអស់អំពើកម្មអីទាំងអស់ហ្នឹងកើតមានព្រោះតែអវិជ្ជានឹងឯងហើយធ្វើយ៉ាងណាដើម្បីអស់អាសេចក្តីអាក្រក់ហ្នឹងគឺចម្រើនការដឹងពីរនឹងផ្ទុយគ្នាឃើញទេដើមនៃសង្សារវដ្តហ្នឹងគឺអវិជ្ជាបញ្ចប់ទៅវិញគឺដោយបញ្ញាហ្នឹងឯងពីរហ្នឹងបើបដិបទានាមិនចម្រើនបញ្ញាទេបដិបទានោះមិនអាចចេញផុតពីគំនាបចេញពីសំណាញ់របស់អវិជ្ជាបានទេហ្នឹងហើយអញ្ចឹងយើងធ្វើបុណ្យក៏ដោយស្ដាប់ធម៌ក៏ដោយគឺស្ដាប់ដើម្បីចម្រើនបញ្ញាញាតិញោមឈប់មានអារម្មណ៍ថាស្ដាប់យកបុណ្យទៅជាក្រោយថាស្ដាប់ឲ្យយល់ស្ដាប់ដើម្បីឲ្យបញ្ញាភ្លឺថ្លាទើបអាចដឹកនាំជីវិតនឹងឲ្យបានប្រសើរឡើងបានហ្នឹងអញ្ចឹងយល់ទេបងសួរមិញហ្នឹងហើយមានអីទៀតខ្ញុំព្រះករណាឈ្មោះសែនស្រីណាខ្ញុំព្រះករណាប្រកែងសំណួរមួយថាហើយដើម្បីបានជាមនុស្សយើងចាំបាច់មានខឹងមានស្អប់ការស្រឡាញ់និងការចរណែនឈ្នានអ្នកគ្នាទៅវិញទៅមកហ្នឹងហើយមកពីល្ងងតដែលតែមនុស្សចេះដឹងច្រើនគឺឈប់ចំណែនហើយឧទាហរណ៍ឥឡូវថ្មឧទាហរណ៍ងាយងាយមនុស្សចំណែនណាគឺមនុស្សទៅល្ងងបើមនុស្សមានចំណេះដឹងច្រើនគេអត់ចំណែនទេឧទាហរណ៍ថាឥឡូវយើងចេះអីចេះឆ្លាក់ចេះគូគំនូអីប៉ុណ្ណឹងហើយរលួយបានប៉ុណ្ណឹងប៉ុន្តែយើងអត់មានចេះអីលើសហ្នឹងទេចេះត្រឹមប៉ុណ្្នឹងឯងដល់តែមានអ្នកចេះដែរឬក៏គឺគូស្អាតជាងចាប់ដើមចំណែនគេគេរកបានច្រើនថាមកពីអីបានជាចំណែនគេថាមកពីយើងវាចេះបន្តិចហ្នឹងខ្លាចគេចេះអស់ទៅគេរលួយអស់ប៉ុន្តែបើអ្នកហ្នឹងចេះកាន់តែច្រើនមានចំណេះដឹងកាន់តែច្រើនលើសពីប៉ុណ្្នឹងទៀតអត់ចេះចំណែនទេពីព្រោះផ្លូវរស់របស់គេហ្នឹងមានច្រើនមើលមហាសទ្ធិពិភពលោកទៅជាមហាសទ្ធិធំធំមួយបានគឺមនុស្សចិត្តលាយគឺមនុស្សចេះចែករំលែកមនុស្សចំណែនមិនអាចខ្លាយជាមហាសទ្ធិបានទេគឺក្តោបក្តោបក្តោបអញ្ចឹងបានអាត្មាលើកឧទាហរណ៍ថាមនុស្សកំណាញ់មនុស្សមិនចេះចែករំលែកគេប្រៀបដូចមនុស្សដែលលោតពីលើយន្តហោះឲ្យមានអាស្អីឆាត់យោងហ៎អត់បលឿយអត់បើកឆាត់លោតក្តោបអញ្ចឹងក្តោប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 ដល់ដីតប៉ែតដោយអាចគោអញ្ចឹងហ្នឹងហើយប៉ុន្តែមនុស្សចិត្តតលាយមនុស្សមានការចែករំលែកគឺមនុស្សឆ្លាតដូចមនុស្សលោតមកហើយបើកឆាត់ដល់តែបើកឆាត់អាភិបបើកឆាត់ឆាត់យើងក៏លោះទៅខ្យល់នឹងវាទ្រធ្លាក់មកដល់ដីនៅមានជីវិតដូចអ្នកប្រាជ្ញទាំងឡាយលោកចេះអីលោកអត់ក្តោបទេអត់កំណាញ់ទេលោកចែកដល់ពេលលោកចែកហើយពេលលោកស្លាប់បាត់ចំណេះលោកនៅតែត្រូវបានគេប្រើនៅក្នុងលោកនេះគេឈ្មោះកិត្តិយសរបស់លោកគំនិតរបស់លោករូបមន្តដែលលោករកឃើញມັນស្លាប់ទេដូចជាព្រះសម្មាសម្ពុទ្ធជាម្ចាស់នៃយើងអញ្ចឹងនឹងអញ្ចឹងអញ្ចឹងចំណែនស្អប់ស្រឡាញ់ហួងហែងហ្នឹងកើតពីប្រភពតែមួយទេគឺល្ងងគឺអវិជ្ជានឹងដដែលនឹងឯងទៀតទៀតខ្ញុំកណាឈ្មោះខុនវណ្ណៈសូមប្រគេនសំណួរមួយជូនដល់ព្រះគ្រូ
តើមនុស្សយើងហេតុអ្វីបានជាមានចិត្តមោហៈតើចិត្តមោហៈបង្កើតឡើងដោយសារអ្វីណាដេញទរៈមោហៈនឹងទៀតអវិជ្ជានឹងហ្នឹងហើយជាធម្មតាណាបងអូនធម្មជាតិនៅក្នុងលោកនេះនិយាយពីទ្វីបទាំងឡាយធម្មជាតិដែលវាប្រកបមែនទែនគឺភាពងងឹតនេះកន្លែងយើងទាំងអស់ហ្នឹងសុខភាពងងឹតទាំងអស់ប៉ុន្តែដែលមើលគ្នាឃើញពីព្រោះតែមានពន្លឺមានពន្លឺព្រះអាទិត្យមានពន្លឺអគិសនីបើដករបស់ទាំងអស់នឹងចេញដករបស់ណាដែលមានពន្លឺនឹងចេញពិភពលោកនេះគឺងងឹតដូច្នេះជីវិតសត្វលោកនេះមកដោយសារងងឹតអញ្ចឹងឯងបើវាមកហ្នឹងបើមិនងងឹតវាមកទេអញ្ចឹងវាមិនងឹតអញ្ចឹងយើងសួរថាហេតុអីបានមនុស្សមានភាពងងឹតហ្នឹងថាអាងងឹតហ្នឹងឲ្យបកកើតមនុស្សនោះបើអត់អាងងឹតហ្នឹងមនុស្សយើងមកទេចាប់បានទេហ្នឹងហើយចាប់អីចឹងមានអីទៀតទៀតណែណែគេយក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 អាយ៉ាបាំងគេខ្ញុំព្រះកាដរណាឈ្មោះប៉ែនស្រីខួចសូមគោរពដល់ព្រះអង្គម្ចាស់គ្រូខ្ញុំមានសំណួរចង់សួរថាធ្វើយ៉ាងម៉េចទៅយើងកាត់ចិត្តពីរឿងអាក្រក់ក្រក់ដែលកើតឡើងកន្លងបានថាម៉េចមិញធ្វើយ៉ាងណាហ្នឹងហើយធ្វើយ៉ាងណាដើម្បីកាត់ចិត្តពីរឿងអាក្រក់ក្រក់ដែលកន្លងហួសទៅរៀនគិតរឿងល្អល្អមកចោលព្រោះមានរឿងល្អជាច្រើនដែលយើងភ្លេចគិតម្ល៉េះហើយបានចិត្តហ្នឹងចេះតែនឹកឃើញរឿងអាក្រក់អញ្ចឹងដូរចំណៃវាទៅរៀនគិតរឿងល្អល្អទៅហ្នឹងហើយចប់មានអីទៀតអត់ទៀតសួរអត់ហ៎ឡើងយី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 យុអត់មានអត់មានទេនោះមានមកខាងនោះហ៎អូនបងណាចង់សួរឡើងមកចិត្តនេះហើយឡើងមកចិត្តនេះហើយកុំឲ្យយូរមកមានពេលបន្តិចទៀតមកអត់ទេឬក៏ខាងឡើងឈរទេយោកណ្ដាស់មិញមួយណាមិញមើលខ្លួនឯងកណ្ដាស់មួយណានេះណានេះខាង
ខ្ញុំនឹងបានខ្ញុំនឹងខ្ញុំនឹងឲ្យខ្លួនអីថានេះអានទៅកូនមានសភុឲ្យមានកដាស់កត់ឲ្យអានខ្វែងគុំលោកអញ្ចឹងខ្វែងគុំលោកអញ្ចឹងខ្វែងគុំលោកអញ្ចឹងថាតមាត់ទៅមកតមាត់ទៅខ្ញុំព្រះករុណាឈ្មោះជីវបុណ្ឡុងខ្ញុំមានសំណួរចង់សួរលោកម្ចាស់គ្រូហេតុអ្វីបានជាមនុស្សយើងត្រូវកាន់សាសនាណាមួយមកប្រតិបត្តិហេតុដែលមនុស្សយើងចាំបាច់ត្រូវការមានការអប់រំពីសាសនាការទូនមានការបង្ហាញផ្លូវហ្នឹងមកពីមនុស្សខូចជាងសត្វប្រសិនបើមនុស្សរស់នៅបែបសត្វមិនបាច់ចាំត្រូវការសាសនាទេពីព្រោះសត្វគ្មានល្បិចកិច្ចកលទេមែនទេកងទីសត្វគ្មានល្បិចកិច្ចកលសត្វបើទោះជាវាសម្លាប់គ្នាក៏វាបរិភោគតែមួយឆ្អែតជាធម្មជាតិវាអញ្ចឹងក៏ប៉ុន្តែមនុស្សយើងនេះមានពេលខ្លះអាក្រក់ជាងសត្វដេរិឆានឆ្ងាយណាស់ដូច្នេះហើយទើបត្រូវការអវាទទើបត្រូវការសាសនាដើម្បីអប់រំផ្លូវចិត្តកុំឲ្យវាខូចពេកយល់ទេហ្នឹងហើយបើសិនជាអត់មានល្បិចកិច្ចកលដូចសត្វណាมันចាំបាច់ត្រូវការសាសនាទេយើងមើលក្នុងសត្វដេរិឆានគ្មានណាកាន់សាសនាមួយឯងមែនទេឆ្កែកាន់សាសនាអីគោកាន់សាសនាអីណូគ្មានយេស៊ូវគ្មានពពុទ្ធគ្មានអ៊ីស្លាមអីទេគោទោះបីជាគោបោះអ៊ីស្លាមក៏គោវាអត់កាន់អ៊ីស្លាមមែនទេឆ្កែបោះអ៊ីស្លាមក៏វាមិនដែលដឹងខ្លួនវាថាកាន់សាសនាអ៊ីស្លាមដូច្នេះប្រសិនបើយើងមានកម្រិតគិតមិនប្រែប្រួលដូចជាសត្វដេរិឆានអញ្ចឹងមិនបាច់ត្រូវការសាសនាទេក៏ប៉ុន្តែដោយសារមនុស្សហ្នឹងបើល្អល្អពេកបើឆ្លាតឆ្លាតពេកល្ងង់អាក្រក់ពេកដល់ពេកពេកអញ្ចឹងវាអត់នឹងទេដូច្នេះហើយម្យ៉ាងទៀតការចិញ្ចឹមជីវិតរបស់មនុស្សយើងខុសពីសត្វដេរិឆានសត្វដេរិឆានវាមានសញ្ញាត3ឯងមានត្រូវការបរិភោគត្រូវការសុបាយកាមគុណហើយនឹងត្រូវការរសអញ្ចឹងឲ្យតើវាមានបានអា3ហ្នឹងវារសស្រួលហើយបានតែឆ្អែតបានតែញីឈ្មោលវាប៉ុណ្ណឹងបានអាហារប៉ុណ្ណឹងវាឆ្អែតគ្រប់គ្រាន់ណាប៉ុន្តែមនុស្សយើងมันអាចរសនៅសុខត្រឹមតែមានរបស់ប៉ុណ្ណឹងទេអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនក៏រសនៅអត់សុខដែរដូច្នេះហើយទើបត្រូវការសាសនាត្រូវការការអប់រំត្រូវការការបំភ្លឺផ្លូវចិត្តហ្នឹងដើម្បីឲ្យជីវិតនេះរស់នៅមានពន្លឺល្អនឹងចឹងប៉ុណ្ណឹងឯងបងអស់ហើយណាក្តៅប៉ុណ្ណឹងចុះហ៎មួយទៀតញ៉ាំមួយទៀតហ៎នេះនាងខ្ញុំឈ្មោះនាងកៅសុចត្រាខ្ញុំម្ចាស់ប្រកាសណាមានសំណួរមួយចង់ប្រកេនទៅព្រះអង្គថាខ្ញុំម្ចាស់បានឮគេថាថានិព្វានគឺគ្មានរូបកាយគ្មានចិត្តអារម្មណ៍អត់មិនចេះការຕົកហើយចុះតើថានិព្វានមានមែនឬទេអ
ហ្នឹងហើយក្មួយស្រីសួរនេះសួរកាច់យាយយាយមកនិព្វានគ្មានចិត្តត្រូវនិព្វានគ្មានរូបត្រូវនិព្វានគ្មានអារម្មណ៍ត្រូវតែនិព្វានជាអារម្មណ៍និព្វានជាអារម្មណ៍ដើម្បីឧបមាឲ្យយើងងាយគិតបន្តិចនិព្វានគ្មានអីពិសេសទេនិព្វានគ្រាន់តែជាធម៌បញ្ជាក់ថាមនុស្សឬក៏សត្វនឹងបានពលត្រូវហើយរួចផុតទុកតែប៉ុណ្្នឹងឯងឥឡូវអាត្មាឧទាហរណ៍ថាមនុស្សកើតខ្លួងតាំងពីកំណើតខ្លួងលមោះណាមនុស្សកើតខ្លួងលមោះណាអេះឡងហុយស្គុលកើតខ្លួងបែកទឹកកក្លាក់អេះទៅស្រួលបងបងឡាយធ្លាប់កើតលមោះហេណានេះឯឆ្វោកឆ្វោកចឹងណាចឹងនៅពេលកើតលមោះអេះស្រួលទេបើកើតលមោះអេះស្រួលអត់ស្រួលលមោះមកពីអីមកពីមានមេរោគមែនទេណាមានមេរោគហ្នឹងវាទៅស៊ីស្បែកយើងទៅធ្វើឲ្យយើងលមោះពេលយើងអេះទៅស្រួលប៉ុន្តែអេះយូរយូរទៅដាច់សាច់អើហើយឈឺវិញដែរសេចក្តីសុខក្នុងលោកយើងហ្នឹងអញ្ចឹងប៉ុន្តែបើយើងដាក់ថ្នាំដើម្បីកម្ចាត់មេរោគនឹងទៅនៅលមោះទៀតទេប៉ុន្តែបានអេះទៀតទេបានអេះទៀតទេអស់លមោះហើយប៉ុន្តែខ្ញុំប្រៀបមើលមួយបានអេះស្រួលមួយទៀតអត់កើតលមោះអត់បានអីអេះណាគ្រាន់បើជាងយល់ណាយល់អត់កើតនៅពៀនដូចអត់កើតលមោះអញ្ចឹងអត់នឹងគឺអត់អញ្ចឹងមិនអត់អីទេគឺអត់កើតលមោះនៅពៀនមានដូចគ្នានឹងយើងប្រៀបធៀបរាងកាយអញ្ចឹងថាតើការជាពីលមោះនឹងមានទេបើដាក់ថ្នាំត្រូវការជាពីលមោះនឹងមានទេមានជានឹងវាសុខវាស្រួលមិនបាច់អេះនឹងមានទេមានប៉ុន្តែគេថានៅពៀនអត់នឹងអត់អីគឺអត់អាលមោះនឹងឯងតែការជានឹងមាននៅពៀននឹងគឺការស្ងប់លែងខ្វល់លែងខ្វាយអីនឹងនឹងអញ្ចឹងអើមានអីទៀតអស់ហើយអយុវចាស់ម្ដងកញ្ញាទៀនល្ងីនេះគឺសម្បូរទៅដល់សំណួរពិរោះពិរោះល្អល្អហើយចម្លើយរបស់លោកចាស់គ្រូក៏សនុកស្ដាប់ទាំងអស់គ្នាទាំងក្មេងទាំងចាស់ស្ដាប់យល់ទាំងអស់គ្នាដើម្បីជាប្រយោជន៍ក្នុងការរស់នៅនឹងឲ្យមានសុខសន្តិភាពនៅក្នុងខ្លួនរៀងរៀងខ្លួនអញ្ចឹងល្ងីនេះគឺចប់តែប៉ុណ្្នឹងឯងហើយអូននៅមួយទៀតអត់ទោសអញ្ជើញអឺខ្ញុំកណាឈ្មោះវ៉ែនវាសនាសូមក្រាបថ្វាយបង្គំព្រះអង្គគ្រូហើយមានសំណួរពីរកុំឲ្យថាតាតានឹងចាញ់កូនសិស្សពីរជនណាបាទសំណួរទី1គឺកណាឆ្ងល់ជាយូរហើយបាទបានន័យថាអតាហេអតណោនិថោប្រែមកថាខ្លួនទីពឹងខ្លួនប៉ុន្តែកណាស្ដាប់ត្រៃលក់ថាមិនមែនខ្លួនមិនមែនប្រាណនេះសនុទី1ហើយសនុទី2សំសួរ
ព្រះអង្គគ្រូថាព្រះអង្គនិមន្តទៅរហូតដល់3ឆ្នាំតើនិមន្តទៅប្រទេសណាមានស្គីនសូកណាកណាគូឆ្លើយអត់ចេញគួរមកគួរសុំអធិស្ឋានអំពីសំណាក់ព្រះអង្គគ្រូបែបនឹកម្ចាស់គ្រូយ៉ាហ្នឹងបែបអត់បានមើល Facebook ទេយ៉ាងហ្នឹងបើចាស់ចាស់ក៏អត់សូវប្រាអឺសួរអឺឆ្លើយសំណួរទី2មុនទៅនឹងទៅគោលដៅនឹងអូស្ត្រាលីប៉ុន្តែប្រទេសផ្សេងផ្សេងជាទៅញឹកដែរអឺសំណួរដែលសួរថាអត្តាហេអត្តណោនិថាខ្លួនទីពឹងខ្លួនឬក៏ខ្លួនឯងជាទីពឹងរបស់ខ្លួនឯងប៉ុន្តែមានធម៌មួយស្តៀងស្របគ្នានឹងថាវាមិនមែនខ្លួនផងធម៌ទាំងឡាយជាអនត្តាមិនមែនខ្លួនផងមិនក៏ឲ្យទីពឹងខ្លួនគួរឲ្យឆ្ងល់ណាមេក្រូនឹងវាមិនមែនខ្លួនហ្នឹងបើវាលែងលឺហ្នឹងពួកវាកើតពីបច្ច័យពាក្យថាលមែនខ្លួនមានតែជារបស់នឹងវាកើតពីបច្ច័យទេវាមិនមែនខ្លួនវាទេហ្នឹងហើយដូច power ដែលវាកើតនេះវាអត់មានជាខ្លួនវាអីលឺទេដោយសារមានថ្មដោយសារមាននោមមានអាដែកស្រូបវាមានអីជាបច្ច័យផ្សំទៅវាកើតឡើងរបស់អនត្តាហ្នឹងគឺរបស់ដែលផ្សំទៅកើតឡើងខ្វះនេះខ្វះនោះវាអត់កើតទេហ្នឹងអញ្ចឹងដូចអឺអណ្ដាតភ្លើងអញ្ចឹងកាលណាវាឆេះទៅវាមានពលឺណាពលឺវាមានខ្លួនវាមកពីណាវាចាំងមកព្រោះតែមានអណ្ដាតភ្លើងហើយភ្លើងមានខ្លួនវាមកពីណាវាកើតឡើងព្រោះតែមានបច្ឆេះឃើញទេវាតគ្នាអញ្ចឹងខ្វះណាមួយវាកើតខ្លួនឯងអត់បានទេប៉ុន្តែតើវាផ្ទុយគ្នាយ៉ាងម៉េចនៅក្នុងពាក្យហ្នឹងនៅក្នុងនេះបើយើងយល់ពីសច្ចៈ2យ៉ាងយើងលែងឆ្ងល់ហើយទី1នៅពេលដែលនិយាយថាមិនមានខ្លួនគឺសំដៅទៅដល់បរមត្តសច្ចៈនេះជាបរមត្តធម៌ក៏ប៉ុន្តែនិយាយថាខ្លួនជាទីពឹងរបស់ខ្លួននោះនិយាយជាលក្ខណៈសន្និមត់អញ្ចឹងណាឥឡូវបច្ច័យញាតិញោមទាំងអស់គ្នាញាតិញោមកើតមកដល់ឥឡូវនេះមានឈ្មោះរៀងខ្លួនមែនទេញាតិញោមយកឈ្មោះតាំងពីជាតិមុនមកអីឈ្មោះហ្នឹងគេដាក់ឲ្យមែនទេហើយគេដាក់ឲ្យម៉េចហៅខ្លួនឯងអញ្ចឹងសំកល់អញ្ចឹងរហូតមែនទេហ្នឹងហើយមានយកមកអីជួនកាលឈ្មោះខ្លះយើងមិនទាំងពេញចិត្តផងហ្នឹងដូចញោមប្រុសថ្មអីគាត់ឈ្មោះផ្សេងដល់ពេលគាត់ប្រកែកឈឺពេកពុកគាត់អាដេញកោដាក់ទីតុយជាគេហៅទីតុយរហូតគាត់ឈ្មោះតុយនឹងរហូតទៅគាត់អត់ទាំងសบายចិត្តរហូតដល់ថ្មនេះពីក្មេងឲ្យទៅគេសួរអ៊ូឈ្មោះអីឈ្មោះតុយខ្មាស់គេបណ្ដោយរឿងសន្និមត់ហ្នឹងរឿងសន្និមត់ទេអញ្ចឹងម៉េចបានយើងដឹងហើយថាក្នុងមកសំណុំយើងនេះនៅក្នុងខ្លួនរបស់យើងមានខណ្ឌ5មែនទេទាំងអស់គ្នាមានរូបមានវេទនាមានសញ្ញាមានសង្ខារមានវិញ្ញាណនិយាយឲ្យខ្លីបន្តិចមកតិចថាមានរូបហើយនឹងចិត្តវិញ្ញាណតែប៉ុណ្ណឹងឯងក្នុងខ្លួនកាយយើងហ្នឹងបើនិយាយពីធាតុមាន6មានដីមានភ្លើងមានខ្យល់មានទឹកមានអាកាសធាតុមានវិញ្ញាណធាតុហ្នឹងមានវិញ្ញាណប៉ុណ្ណឹងម្នាក់មាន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 ប៉ុណ្ណឹងវត្ថុធាតុដើមនៃយើងទាំងអស់គ្នានឹងមានតែប៉ុណ្្នឹងឯងអញ្ចឹងបើនិយាយទៅដល់វត្ថុធាតុដើមគ្មានខ្លួនទេមានអាធាតុយល់ទេ
ស្អីនេះប៉ះរឹងរឹងនេះអានឹងធាតដីណាស្ទាបទៅក្តៅតិចហ្នឹងអានឹងធាតភ្លើងញួរញួរកត្រាក់ធាតខ្យល់ណាដូចធាតធាតរាវក្នុងខ្លួនយើងធាតទឹកនៅក្នុងចន្លោះកលាបៈមួយទៅកលាបៈមួយវាមានអាកាសដែលជាបរិឆេទរូបក្នុងនឹងមានចន្លោះមានប្រហោងពោះវៀនអីនោះឃើញទេហើយមានធាតដឹងមួយកើតអាស្រ័យនៅនឹងហៅថាវិញ្ញាណវិញ្ញាណទទួលដឹងជាចិត្តនឹងឯងជាទូដឹងអញ្ចឹងកងទីក៏មានប៉ុណ្្នឹងអាត្មាក៏មានប៉ុណ្្នឹងញាតិញោមក៏មានប៉ុណ្្នឹងអញ្ចឹងមកកញ្ចប់នឹងមានប៉ុណ្្នឹងដូចគ្នាទេគ្មានណាលើសគ្នាទេហែកមើលតឥឡូវរស់សត្វរស់អីចាប់ញាតិញោមណាមួយទៅកិនឲ្យម៉ត់ទៅកច្រាំឲ្យម៉ត់ហើយរស់ទៅវាឃើញអត់ឃើញទេសាច់យើងហើយសាច់ជ្រូកមានលើសគ្នាទេមែនអត់ប៉ុន្តែដើម្បីកុំឲ្យច្រឡំគ្នាប្រហែល100នាក់ហ្នឹងបើហៅថានេះធាតដីភ្លើងខ្យល់ធាតដីភ្លើងខ្យល់នេះធាតដីភ្លើងខ្យល់នេះធាតទឹកធាតភ្លើងខ្យល់នេះយើងហៅអត់ស្ដាប់បានទេដល់តែដាក់ឈ្មោះឲ្យនេះកងទីហើយនេះចាគ្រូសានសុជាអញ្ចឹងទៅប៉ិនលើសាក់យកទៅកញ្ច្រាំឲ្យម៉ត់ដូចគ្នាបើលើសគ្នាអត់មានលើសគ្នាទេមែនទេចឹងដែលដាក់ឈ្មោះថានេះជាខ្លួនយើងជាខ្លួនគេគឺជាការសន្មត់តែនិយាយថាខ្លួនមិនមែនខ្លួននោះធោះទាំងឡាយមិនមែនខ្លួនគឺនិយាយដល់ធាតដើមអញ្ញាញោមមើលនេះប៉ុន្តែអះពេងតាឯកំរោបវាអាខាងនេះគេថាតួពេងអានេះតួកំរោបប៉ិនរបស់ទាំងពីរហ្នឹងធ្វើមកពីវត្ថុធាតុតែមួយឯងតែគេដាក់ឈ្មោះផ្សេងគ្នាអានេះគេហៅដៃពេងទៅដាក់ឈ្មោះមួយទៀតឃើញទេប៉ិនធាតុពិតពេងហ្នឹងមានដៃឯងធាតុពិតវាមានដៃអត់វាអត់ទេគេថាកងឯងបន្តិចមកគេហៅថាដៃទៅហ្នឹងហើយប៉ិនមានតែនទៅហៅដៃវាមិនត្រូវផងអាប្រដាប់កាន់ថាហ្នឹងស្រេចតែគេដាក់ហ្នឹងអញ្ចឹងយើងត្រូវសិក្សាពីបញ្ញត្តិនិងបរមត្តទៅយល់អាកលែងហ្នឹងហើយបើប៉ណ្ណឹងចោះណាញាតិញោមណាដូចជាក្តៅដែរហើយដូចជាវែងដែរហើយជួបគ្នាពេលក្រោយទៀតមិនដឹងពេលណារីកុំទីបញ្ចប់សូមអនុមោទនា